សួស្ដីបងប្អូនប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅនងការខេត្តកំពតប៉និសានថាខ្លួនមិនបានឆាតទៅរស់ដើម្បីស៊ីនំអាចលុយទេព្រោះកញ្ញាអានារ៉ោសបានបង្ហោះនៅលើទំព័រ Facebook តើខ្លួនដៃភ្ជាប់មកជាមួយរូបភាពឆាតឆ្លើយឆ្លងតាម Telegram ថាខ្ញុំមិនមែនស្រីសម្ផឹងឬស្រីខូចឬស្រីលក់ខ្លួនទេហើយខ្ញុំមិនដាច់ស្គាល់អ្នកឯងទេសុកសុកឆាតមកញ៉ាយខ្ញុំតាម Telegram ហើយនិយាយပြិះមិនសំរុំដាក់ខ្ញុំមនុស្សម្នាក់ៗកើតមកមាន តម្លៃនិងកិត្តិយសរឹងរឹងខ្លួនអ្នកឯងមានកូនស្រីទេបើគេឆាតអញ្ចឹងទៅកូនស្រីអ្នកឯងតើអ្នកឯងមានអារម្មណ៍បែបណាថោកទាបគ្មានលេខដាក់ហេតុអីក៏មើលងាយគេបែបនេះខ្ញុំមិនមែនស្រីរកស៊ីស្រីសំភាំងស្រីខូចទេសំខាន់អ្នកឯងឆាតបោកបែបមើលងាយจนឆ្លីកិត្តិយសខ្ញុំហើយក៏មិនខ្វល់ថាអ្នកឯងជាអ្នកណាដែរព្រោះខ្ញុំមិនដែរស្គាល់អ្នកឯងសំខាន់ខ្ញុំគឺជាមនុស្សស្រីខ្ញុំក៏មានតម្លៃនិងកិត្តិយសរបស់ខ្ញុំដែរហេតុអ្វីក៏មើល ឯងខ្ញុំដល់ថ្នាក់នេះខ្ញុំឈឺចាប់ណាស់ជីវិតមួយនេះគេចាំតែមើលងាយជន់ពិនលេខខ្ញុំហត់ណាស់យ៉ាងណាមិញក្រៅការចាត់ប្រកានពីកញ្ញារ៉ូលោកឧត្តមសេនីយ៍តោម៉ៅច័ន្ទមធរិតអភិបាលខេត្តកំពតបានឆ្លើយតបបដិសេធទៅវិញថាជម្រាបសួរទៅកញ្ញាអណារ៉ូខ្ញុំមិនដាច់ស្គាល់កញ្ញាមកពីមុនទេហើយក៏មិនដាច់ឆាតទៅកញ្ញាតាម Telegram ដែរហើយលេខខាងលើនេះមិនមែនជាលេខទូរស័ព្ទរបស់ខ្ញុំដែរមានជនអនាមិកបានយកឈ្មោះខ្ញុំទៅបន្លំជា Telegram ដើម្បីឆាតទៅ កញ្ញាឬទៅអ្នកដតៃផ្សេងទៀតក្នុងគោបបំណងអាក្រក់ណាមួយសូមបដិសេធទាំងស្រុងចំពោះបញ្ហាអ្វីមួយដែលកើតឡើងចំពោះលេខទូរស័ព្ទខាងលើដែលយករូបខ្ញុំទៅបង្កើត Telegram និងសូមឲ្យកញ្ញាអានារ៉ោសលុបសាដែលកញ្ញាសសេរនៅក្នុង Facebook របស់កញ្ញាចេងជីះវាងការយកច្រឡំណាមួយមកលឺរូបខ្ញុំនិងធ្វើឲ្យប៉ះពាល់មកលឺកិត្តិយសរបស់ខ្ញុំ